សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ3ជាបន្តជីវៈប្រវត្តិរបស់ព្រះមហាបន្ធកថេដែលជាអេតតកៈផ្នែកខាងឆ្លៀសក្នុងការបើកប្រាជ្ញាភាពប្រសើរបំផុតរបស់ព្រះអរិយសាវកដែលគួរដល់ការគោរពនិងលើកតម្កើងរបស់សព្រហ្មចារីទាំងឡាយឬថាជាអ្នកឆ្លៀសវៃក្នុងបញ្ញាវិវត្តៈទាំងជាផុតតុទេនិងជាអតីតមហាសាវកមួយរូបក្នុងព្រះពុទ្ធសាសនានេះបានដល់ព្រះមហាបន្ធកថេជីវៈប្រវត្តិរបស់ព្រះមហាបន្ធកថេមាននៅក្នុងអត្ថកថាមโนរដ្ឋពរណីនិងអត្ថកថាធម្មបទនៃអបមាទវៈដោយមានដំណាលក្នុងរឿងព្រះជលបន្ធកថាព្រះសគតសាស្តាទ្រង់ត្រាស់ប្រារព្ធដល់ព្រះមហាបន្ធកៈការដែលព្រះអង្គទ្រង់គង់ប្រថាប់នៅក្នុងវត្តវេលវ័នមហាវិហារគឺព្រះរស័យដែលព្រះបាទពំពិសាកសាងថ្វាយក្នុងក្រុងរាជក្រឹត្យកាលនោះមានសេដ្ឋីធីតាម្នាក់នៃត្រកូលរបស់ធនសេដ្ឋីក្នុងក្រុងរាជក្រឹត្យមេតាបេតាតែងតែមានការប្រុងប្រយ័ត្នដើម្បីការពារភាពអន់ថយកិត្តិយសកេរ្តិ៍ឈ្មោះដែលនឹងកើតមានដល់ត្រកូលព្រោះការប្រព្រឹត្តមិនល្អរបស់កូនស្រីពេលដែលសេដ្ឋីធីតានោះធំពេញវិញហើយមេតាបេតាក៏បានឲ្យទៅនៅលើប្រាសាទជាន់ទី7មិនឲ្យចុះមកក្រោមឬចេញទៅក្រៅផ្ទះឡើយមនុស្សយើងប្រសិនបើពេញចិត្តធ្វើអំពើអាក្រក់ហើយក៏មិនអាចនឹងហាមឃាត់បានសេដ្ឋីធីតានោះមេតាបេតាចិញ្ចឹមបានតែចំពោះរូបកាយប៉ុណ្ណោះចំណែកចិត្តមិនអាចថែរក្សាឬគ្រប់គ្រងបានឡើយសេដ្ឋីធីតានោះជាអ្នកមានចិត្តគិតរវើរវាយចំពោះបរិសដោយភាពស្រវឹងក្នុងវេក្រមុំទើបកើតចិត្តប្រតិព័ទ្ធដល់បរិសជានិច្ចក្នុងកាលជាទីបំផុតនាងក៏ស្រឡាញ់គ្នាជាមួយនឹងទាសៈក្នុងផ្ទះរបស់ខ្លួនហើយនាងកើតការខ្លាចថានឹងមានអ្នកដទៃដឹងរឿងរបស់ខ្លួនថែមទាំងខ្លាចមេដាបេដាដាក់ទោសចំពោះខ្លួនទើបនិយាយប្រាប់ដល់ទាសៈដែលជាស្វាមីរបស់ខ្លួនថាយើងមិនអាចនៅក្នុងផ្ទះនេះតទៅទៀតបានទេប្រសិនបើមេតាបេតារបស់យើងដឹងដល់ទោសកំហុសនេះយើងទាំងពីរនាក់ប្រកាសជានឹងស្លាប់ទាំងអស់គ្នាដូច្នេះយើងនឹងទៅនៅទីកន្លែងដទៃចុះកាលបើអ្នកទាំងពីរនាក់សម្រេចចិត្តយ៉ាងនេះហើយបានជួយគ្នាជ្រើសរើសយកទ្រព្យដែលតម្លៃនៅក្នុងផ្ទះរបស់នាងវត្ថុណាដែលប្រើជាប្រយោជន៍បានក៏នាំយកវត្ថុនោះទៅហើយនាំគ្នាចេញទៅតាមទ្វារទិឧត្តរដោយគិតថាយើងនឹងទៅនៅទីកន្លែងណាដែលគេមិនស្គាល់យើងហើយនាំគ្នាធ្វើដំណើរទៅរហូតបានទីថ្នាក់សំរុំហើយរស់នៅជាស្វាមីភរិយាតទៅកាលបើអ្នកទាំងពីរនោះស្នាក់អាស្រ័យរួមប្រពៃណីជាមួយគ្នាសទ្ធិធីតានោះក៏មានគួរកាលបើគួររបស់នាងជិតគ្រប់ខែហើយនាងក៏បាននិយាយជាមួយនឹងស្វាមីថាគាត់របស់ខ្ញុំចិត្តគ្រប់ខែហើយប៉ុន្តែការប្រសូតបុត្រក្នុងស្ថានទីដែលមិនមានញាតិសន្តានរមែងជាការលំបាកណាស់យើងទាំងពីរនាក់គួរត្រឡប់ទៅផ្ទះវិញទៅរកមេត្តាបេតារបស់យើងបរោះដែលជាស្វាមីពិចារណាឃើញការប្រព្រឹត្តទៅដែលនឹងត្រូវកាត់ឡើងទើបរករឿងមកនិយាយប្រកែកដើម្បីពញាពេលទុកថាចាំខែស្អែកចាំខែស្អែកដូច្នេះជាដើមគេតែងនិយាយពញាពេលមួយថ្ងៃមួយថ្ងៃទាំងនេះដោយខ្លាចថាប្រសិនបើយើងត្រឡប់ទៅវិញនឹងត្រូវមេដាបេដាក្មេកសម្លាប់
សេដ្ឋីធីតាមានការគិតថាស្វាមីរបស់យើងនេះល្ងងណាស់មិនហ៊ានត្រឡប់ទៅផ្ទះវិញព្រោះខ្លួនជាមនុស្សមានទុកកំហុសច្រើនធម្មតាមេតាបេតាមានបំណងអនុគ្រោះដល់កូនប្រុសស្រីជានិច្ចណាស់ហើយគេមិនទៅស្រេចតែគេចុះតែយើងនឹងទៅកាលបើបរិសុទ្ធដែលជាស្វាមីមិននៅផ្ទះចេញទៅធ្វើការយ៉ាងណានេះមួយសេដ្ឋីធីតាចាត់ចែងទុកដាក់អង្គររបស់របរខាងក្នុងផ្ទះរួចជាស្រេចហើយបានផ្ដាំមនុស្សជាតិខាងឲ្យដឹងថាខ្លួននឹងត្រឡប់ទៅរកឪពុកម្ដាយនៅឯស្រុកកំណើតរបស់ខ្លួនហើយបានធ្វើដំណើរទៅចំណែកបរិសុទ្ធដែលជាស្វាមីត្រឡប់មកដល់ផ្ទះវិញមិនឃើញភរិយាទើបសួរញាតិមិត្តជាតិខាងក៏បានដឹងថាភរិយារបស់ខ្លួនត្រឡប់ទៅរកឪពុកម្ដាយនៅឯស្រុកកំណើតហើយទើបប្រញាប់ប្រញាល់ធ្វើដំណើរទៅតាមបានទៅទាន់គ្នាក្នុងពាក់កណ្ដាលផ្លូវហើយដែលបរិសុទ្ធជាស្វាមីតាមទៅទាន់ភរិយាព្រោះតែភរិយាបានប្រសូតបុត្រនៅក្នុងពាក់កណ្ដាលផ្លូវនោះដែលនៅមិនទាន់ទៅដល់ផ្ទះមេតាបេតារបស់ខ្លួនកាលបរិសុទ្ធជាស្វាមីទៅទាន់ហើយក៏ឃើញភរិយាប្រសូតបុត្ររួចជាស្រេចក៏សប្បាយចិត្តដែលបានកូនទើបសួរភរិយាថាកូនរបស់យើងប្រុសឬស្រីភរិយាតបថាចាស់កូនរបស់យើងប្រុសស្វាមីសួរតទៅទៀតថាយើងធ្វើយ៉ាងណាល្អក្នុងពេលនេះភរិយាពោលថាយើងគួរនឹងត្រឡប់ទៅផ្ទះរបស់យើងវិញល្អជាងមិនបាច់ទៅផ្ទះឪពុកម្ដាយយើងទេកាលដែលនឹងត្រឡប់ទៅផ្ទះរបស់ឪពុកម្ដាយដើម្បីប្រយោជន៍ក្នុងការប្រសូតបុត្រប៉ុណ្ណោះប៉ុន្តែឥឡូវនេះយើងបានប្រសូតបុត្ររួចហើយក្នុងពាក់កណ្ដាលផ្លូវដូច្នោះពួកយើងនាំគ្នាត្រឡប់ទៅកាន់ទីលំនៅរបស់ខ្លួនល្អជាងថាហើយនាំគ្នាត្រឡប់ទៅផ្ទះវិញនឹងបានដាក់ឈ្មោះឲ្យកូនប្រុសថាបន្ធកៈការដាក់ឈ្មោះឲ្យទីរួដែលកើតថ្មីៗនោះថាបន្ធកៈព្រោះថាជាអ្នកកើតក្នុងពាក់កណ្ដាលផ្លូវឈ្មោះនេះចាត់ជានិមិត្តកនាមធ្វើឲ្យបុគ្គលទាំងឡាយត្រូវព្រមទទួលក្នុងហេតុផលនៃការដាក់ឈ្មោះឲ្យដល់បុត្រនោះកាលបើអ្នកទាំងពីរនោះរស់នៅជាមួយគ្នាចេះស្គាល់តួនាទីរបស់ខ្លួនតមកមិនយូរប៉ុន្មានភរិយាក៏មានគាល់ជាលើកទី2ទៀតកាលបើគាត់ជិតគ្រប់ខែហើយទើបនិយាយប្រាប់ដល់បុរសដែលជាស្វាមីថានឹងមានបំណងទៅប្រសូតបុត្រនៅឯផ្ទះរបស់ឪពុកម្ដាយដូចពេលមុនដែរប៉ុន្តែស្វាមីមិនព្រមជូនទៅដោយខ្លាចឪពុកម្ដាយក្មេងដាក់ទោសទើបហាមភរិយាមិនឲ្យទៅចំណែកភរិយាមិនព្រមតាមពាក្យហាមរបស់ស្វាមីទេក្រោយមកស្វាមីទៅប្រកបការងារក្រៅផ្ទះភរិយាទើបរត់ទៅទៀតមកដល់ពាក់កណ្ដាលផ្លូវក៏បានប្រសូតបុត្រជាលើកទី2ក្នុងរវាងផ្លូវដោយកាលមុនទៀតកាលស្វាមីតាមមកទាន់ក្នុងរវាងផ្លូវបានមកជួបភរិយាប្រសូតកូនរួចជាស្រេចហើយទើបសួរភរិយាថាកូនរបស់យើងប្រុសឬស្រីភរិយាតបថាចាស់ជាកូនប្រុសបរិសុទ្ធដែលជាស្វាមីទើបនាំភរិយានិងកូនត្រឡប់មកផ្ទះរបស់ខ្លួនវិញក៏បានតាំងនាមថាបន្ធកៈដោយកូនបងព្រោះកើតនៅក្នុងរវាងផ្លូវដូចគ្នាពីរអ្នកស្វាមីនិងភរិយាមានសេចក្តីប្រាថ្នាចង់ឲ្យឈ្មោះកូនទាំងពីរនោះផ្លែកផ្សេងគ្នាដើម្បីស្រួលហៅប្រើទើបដាក់ឈ្មោះឲ្យកូនបងថាមហាបន្ធកៈចំណែកកូនប្អូនដាក់ឈ្មោះថាជលបន្ធកៈជនទាំងពីរអ្នកនោះចិញ្ចឹមកូនរបស់ខ្លួនរហូតមានវ័យចម្រើនជាលោកដាក់តមកកូនដែលឈ្មោះថាមហាបន្ធកៈកើតបបានលឺក្មេងដតេស្រែកហៅអ្នកនោះអ្នកនេះថាអមតាយាយជាដើមប៉ុន្តែខ្លួនឯងមិនដែលធ្លាប់បានហៅនរណាដូច្នេះឡើយថ្ងៃមួយទើបសួរមេដាថាអ្នកម៉ែក្មេងដតេគេតែងហៅអ្នកនេះអ្នកនោះថាតាយាយតាញាតរបស់យើង
មិនមាននៅកន្លែងនេះខ្លះទេឬមេត្តាប្រាប់កូនថាកូនអើយក្នុងទីកន្លែងនេះញាតិរបស់យើងមិនមានទេប៉ុន្តែមាននៅក្នុងក្រុងរាជគ្រឹះឯណោះលោកតារបស់កូនឈ្មោះធុនអសិដ្ឋីជាអ្នកដែលមានប្រជាជនស្គាល់គាត់ច្រើនមេត្តាប្រាប់បញ្យលទៅតាមសេចក្តីពិតកូនសួរថាម៉ែម៉ែព្រោះហេតុអ្វីទើបពួកយើងមិនទៅនៅក្នុងក្រុងរាជគ្រឹះការមេត្តាបានស្ដាប់ពាក្យសួររបស់មហាបន្តកៈក្នុងសេចក្តីនេះរួចហើយទើបទៅជាស្រឡាំងកាំងប្រែទឹកមុខសម្ដែងអាការៈផ្លាស់ប្ដូរទៅមិនអាចនឹងឆ្លើយសំណួររបស់កូនបានដោយអាការៈដែលប្រកាសចេញមកនោះទើបពលនឹងស្វាមីថាប្រសិនបើមហាបន្តកៈធំពេញវ័យបន្តិចទៀតគង់តែនឹងជួលបានថាម៉ែរបស់យើងដូចម្ដេចត្រូវធ្វើទឹកមុខយ៉ាងនេះប៉ុន្តែដោយថានៅក្មេងពេកមិនទាន់ដឹងក្តីទើបមិនជួលអាការៈនោះបានប៉ុន្តែមហាបន្តកៈរំអុកចាំសួយជានិចទាំងដែលម៉ែជាយាមនិយាយកិច្ចការសេចក្តីទៅណាក៏ដោយមហាបន្តកៈរងចាំរំអុកត្អូញត្អែដោយទឹកភ្នែកនៅចាំសួររឿយរឿយទាល់តែនាងអត់ទ្រាំមិនបានទើបប្រាប់ដល់ស្វាមីថាកូនប្រុសរបស់យើងចាំសួរធ្វើការរំខានចិត្តរបស់ខ្ញុំហួសប្រមាណខ្ញុំគិតស្មានយល់ថាឪពុកម្ដាយរបស់យើងបានឃើញពួកគេហើយនឹងត្រូវសម្លាប់ពួកយើងទាំងពីរនាក់ក៏ដោយចុះនឹងនាំយកកូនទាំងពីរនាក់របស់យើងទៅកាន់ត្រកូលនៃជីតារបស់ពួកគេបរោះដែលជាស្វាមីមានការព្រួយបារម្ភណាស់មិនហ៊ាននឹងចូលទៅជួបមុខឪពុកក្មេកម្ដាយក្មេកឡើយចំណែកភរិយាក៏ដូចគ្នាដែរមិនហ៊ានទៅជួបម៉ែឪប៉ុន្តែយើងនឹងនាំកូនទាំងពីរទៅរកឧបាយយ៉ាងណានេះមួយឲ្យកូនទាំងពីរបានជួបជីតាភរិយាក៏យល់ព្រមគំនិតនេះដូចគ្នាដែរទើបសម្រេចចិត្តនាំកូនប្រុសទាំងពីរនាក់ធ្វើដំណើរទៅកាន់ក្រុងរាជគ្រឹះប៉ុន្តែមិនហ៊ានចូលទៅកាន់ផ្ទះរបស់ធនអតិថិដែលជាបិតាត្រឹមតែចូលទៅស្នាក់អាស្រ័យនៅក្នុងសាលាមួយខ្នងដែលនៅក្បែរទ្វារក្រុងមេត្តារបស់ក្មេងទាំងពីរឲ្យមនុស្សទៅជម្រាបដំណឹងដល់មេត្តាបិតាបង្កើតរបស់ខ្លួនឲ្យជ្រាបថាខ្លួនបាននាំកូនប្រុសទាំងពីរមកសួរសុខទុក្ខស្នាក់អាស្រ័យនៅសាលាក្បែរទ្វារក្រុងទាំងនេះគង់នឹងជាការសាកល្បងមើលថាមេត្តាបិតានឹងថាយ៉ាងណាមេត្តាបេតាជ្រាបដំណឹងនោះហើយមានការខឹងក្រោធយ៉ាងខ្លាំងដល់កូនរបស់ខ្លួនធ្វើឲ្យមានការអកិត្តិយសទើបនិយាយជាមួយអ្នកនាំដំណឹងមកថាបុគ្គលទាំងពីរអ្នកនោះបានធ្វើខុសចំពោះយើងគេមិនហ៊ាននឹងមកប្រឈមមុខជាមួយយើងបានទេយ៉ាងនឹងក៏ដោយចោះឲ្យពួកគេទាំងពីរអ្នកនាំយកទ្រព្យមួយចំនួនទៅចិញ្ចឹមជីវិតនៅជាមួយគ្នាតាមសប្បាយចោះមិនត្រូវឲ្យចូលមកក្នុងផ្ទះរបស់យើងទេប៉ុន្តែត្រូវបញ្ជូនក្មេងទាំងពីរនាក់ដែលមិនមានកំហុសមកឲ្យយើងដើម្បីឲ្យទីរួចទាំងពីរនោះរស់នៅបានសុខស្វាមីភរិយាសូមបីមានសេចក្តីស្រឡាញ់ចំពោះកូនទាំងពីរនាក់មិនចង់ឲ្យកូនប្រាត់ប្រាស់ចេញអំពីខ្លួនក៏ដោយប៉ុន្តែដើម្បីអនាគតរបស់កូនទាំងពីរទើបសម្រេចចិត្តឲ្យកូនទាំងពីរទៅរស់នៅជាមួយជីតាខ្លួនឯងព្រមទទួលយកទ្រព្យដែលមេត្តាបិតាបញ្ជូនមកឲ្យហើយប្រគល់ក្មេងទាំងពីរអ្នកនោះឲ្យអ្នកបំរើយកទៅរស់នៅជាមួយជីតាមហាបន្តកៈនិងជលបន្តកៈបានចម្រើនធំពេញវ័យក្នុងត្រកូលរបស់ជីតាដែលជាសេដ្ឋីប៉ុន្តែត្រូវធ្លាក់នៅក្នុងឋានៈជាក្មេងកំព្រាឪពុកម្ដាយខ្វះភាពកក់ក្ដៅមានតែភាពស្រងាច់ស្រងោចមិនដូចជាក្មេងដតេក្មេងដតេដែលនៅជាមួយមេត្តាបិតាជលបន្តកៈនៅជាក្មេងតូចនៅឡើយមិនអាចនឹងទៅតាមជីតាបានដោយមហាបន្តកៈទេមហាបន្តកៈជាទីស្រឡាញ់ពេញចិត្តរបស់ធនសេដ្ឋីទៅណាមកណាតែតែទៅតាម
ទើបជាហេតុធ្វើឲ្យមហាផន្តកៈទៅស្ដាប់ធម្មកថារបស់ព្រះសុគតសាស្តាជាមួយនឹងចិត្តានៅក្នុងវត្តវេលវ័នមហាវិហារជានិច្ចកាលបើមហាផន្តកៈចូលទៅកាន់សំណាក់ព្រះសម្ពុទ្ធជារឿយៗចិត្តទើបបង្អើលទៅដើម្បីបព្វជិយកាលបើមហាផន្តកៈមានចិត្តគិតនឹងបព្វជិយទើបប្រាប់ដល់ចិត្តាថាលោកតាលោកតាប្រសិនបើលោកតាអនុញ្ញាតឲ្យខ្ញុំបួសខ្ញុំនឹងបួសនៅក្នុងសំណាក់ព្រះមានព្រះភិយធុនសេដ្ឋីនិយាយជាមួយនឹងចៅប្រុសឲ្យភាពសប្បាយចិត្តថាមហាបន្តកចៅនិយាយអ្វីយ៉ាងនេះការបព្វជិយរបស់ចៅតាអរណាស់ប្រសិនបើចៅអាចបួសបានចូលបួសចុះកាលបើចិត្តាពុះដូច្នេះហើយទើបនាំមហាបន្តកទៅកាន់សំណាក់ព្រះលោកនាថព្រះភគវាទ្រង់ត្រាស់សួរថាកហបតីលោកនាំចៅមកពីណាធុនសេដ្ឋីក្រាបទូលថាបបិទ្ធព្រះសក្យមុនីចៅរបស់ខ្ញុំមានសទ្ធាជ្រះថ្លាចង់បួសក្នុងសំណាក់ព្រះអង្គព្រះមានព្រះភិយាកាលបើទ្រង់ជ្រាបបំណងរបស់ធុនសេដ្ឋីនឹងចៅដូច្នេះហើយទើបត្រាស់បញ្ជាឲ្យភិក្ខុមួយរូបដែលមានប្រក្រតីបណ្ឌបាទជាវត្តថាមនីរភិក្ខុអ្នកចូលឲ្យក្មេងនេះបបជាចុះភិក្ខុរូបនោះទទួលស្ដាប់ព្រះពុទ្ធដីកាហើយទើបឲ្យមហាបន្តកបបជាភ្លាមៗព្រះធរៈបានប្រាប់ព្រះកម្មដ្ឋានដែលហៅថាតច្ចបញ្ចកកម្មដ្ឋានគឺការពិចារណាឃើញរាងកាយដែលមានសក់រោមក្រចកថ្មស្បែកដល់មហាបន្តកហើយទើបឲ្យបបជាជាសាមណេរសាមណេរមហាបន្តកនោះជាអ្នកមានសេចក្តីព្យាយាមរៀនសូត្រនៅព្រះពុទ្ធវចនៈកាលនោះមានអាយុគ្រប់20ឆ្នាំហើយក៏បានឧបសម្បទាជាភិក្ខុការព្យាយាមនៅទីណាការសម្រេចនៅទីនោះជាសេចក្តីពិតដែលគ្រប់គ្នាត្រូវព្រមទទួលព្រះមហាបន្តកថេរលោកតាំងចិត្តចម្រើនសមណធម៌ដោយសេចក្តីព្យាយាមប្រឹងប្រែងមិនយូរប៉ុន្មានក៏បានសម្រេចជាព្រះអរហន្តកិច្ចរបស់សមណៈដែលតាក់ទងនឹងការប្រព្រឹត្តព្រហ្មចរិយធម៌របស់លោកក្នុងព្រះពុទ្ធសាសនាដើម្បីធ្វើឲ្យដល់ទីបំផុតទុកបានធ្វើរួចហើយដោយអំណាចការព្យាយាមនោះឯងព្រះមហាបន្តកថេរលោកជាអ្នកឆ្លៀវវៃក្នុងបញ្ញាវិវត្តដាក់គឺបញ្ញាដែលធ្វើឲ្យចូលដល់ព្រះនិព្វានដែលមានវត្តៈទៅប្រះហើយហេតុដូចដែលពោលមកនេះព្រោះលោកបានសម្រេចអរូបាវចរៈឈានកាលបើចេញចាក់អង្គឈានហើយបានសម្រេចអរហន្តផលជាព្រះអរិយបុគ្គលថ្នាក់ខ្ពង់ខ្ពស់បំផុតក្នុងព្រះពុទ្ធសាសនាតាមដែលលោកបែងចែកអរិយបុគ្គលជា4ពួកគឺ1សោតាបត្តិផលផលនៃការចូលដល់ក្រសែភ័ពឬព្រះនិព្វាន2សក្កទាគាមិផលផលដែលអ្នកមកកើតម្ដងទៀត3អនាគាមិផលផលរបស់អ្នកមិនកើតទៀត4អរហត្តផលផលគឺភាពជាអ្នកមិនមានកិលេសសេចក្តីល្អជាផលការងារចំណែករួមដែលលោកមានចេតនាល្អដោយគិតថាយើងសង្គួរនឹងទទួលភារៈមួយរបស់ភិក្ខុសង្ឃគិតដូច្នេះហើយព្រះមហាបន្តកបានចូលទៅគាល់ព្រះភគវាត្រាប់ទូលទទួលធ្វើជាភតតេក្រោយពីព្រះមហាបន្តកបានទទួលធ្វើភតតេហើយបានចាត់ចែងភិក្ខុសង្ឃបានយ៉ាងល្អមិនលុះក្នុងអកតេមានឆន្ទាគតិជាដើមនេះជាតួយ៉ាងរបស់អ្នកមានបុណ្យដើម្បីបានបុណ្យមានសម្ដែងនៅក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតដែលពោលតកតងក្នុងដំណែងជាឯកតគៈរបស់ព្រះមហាបន្តកថេរសុខថាព្រះមហាបន្តកថេរបានទទួលការលើកដំកើងពីព្រះមានព្រះភិយានៅកណ្ដាលបរិស័ទ
ឲ្យជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងឆ្លៀវវៃក្នុងបញ្ញាវិវត្តដាក់សំដៅដល់ការផ្លាស់ប្ដូរខាងផ្លូវនៃបញ្ញាបានដល់ការឆ្លៀវវៃក្នុងវិបស្សនាដំណើរអេតតកៈនេះជាកិត្តិយសដែលប្រព្រឹត្តទៅដែលរកបានដល់លំបាកព្រោះជាកិត្តគុណដែលនឹងបានមកត្រូវជាអ្នកបរិពោធដោយបុណ្យបារមីដែលត្រូវធ្វើឲ្យព្រមទាំងក្នុងបច្ចុប្បន្នជាតិនិងអតីតជាតិដែលរាប់ដោយវេលាយូរប្រមាណមួយសង្កាត់ជីវៈប្រវត្តិក្នុងបច្ចុប្បន្នជាតិដូចបានពោលរួចមកហើយរីឯអតីតជាតិរបស់ព្រះមហាបន្តកថេលោកធ្លាប់បានកសាងសន្សំបុណ្យកុសលរួមជាមួយនឹងព្រះចូឡបន្តកថេដែលជាប្អូនប្រុសមានសម្ដែងក្នុងគម្ពីរខុទ្ទកនិកាយអបទានក្នុងអត្ថកថាបរមត្ថទីបនីដែលអធិប្បាយសេចក្តីបាលីក្នុងគម្ពីរខុទ្ទកនិកាយថេរគាថានិងអត្ថកថាមនោរដ្ឋវរណីមានសេចក្តីថាក្នុងសម័យព្រះបទមុទរសម្មាសម្ពុទ្ធព្រះថេរៈទាំងពីររូបនេះធ្លាប់កើតជាកដុម្ពីជាបងប្អូនគ្នានៅក្នុងនគរហង្សាវតីនិងជាអ្នកមានសទ្ធាជ្រះថ្លាចំពោះព្រះមានព្រះភិក្ខុបទមុទរៈបានធ្លាប់ទៅស្ដាប់ធម៌ទេសនាព្រះបទមុទរៈជារឿយៗនៅថ្ងៃមួយក៏ដំពីពីអ្នកបងប្អូនបានឃើញព្រះបទមុទរៈទ្រង់តែងតាំងភិក្ខុមួយរូបទុកក្នុងតំណែងដ៏ប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងឆ្លៀវវៃក្នុងបញ្ញាវិវត្តដាក់ក៏ដំពីទាំងពីរអ្នកនោះនឹកចង់បានតំណែងដូចនេះទើបមានការថ្វាយមហាទានដល់ភិក្ខុសង្ឃទាំងឡាយមានព្រះបទមុទរៈជាប្រធានរហូត7ថ្ងៃក្នុងថ្ងៃទី7កាលបើមានការថ្វាយមហាទានរួចជាស្រេចហើយក៏ដំពីទើបថ្វាយបង្គំហើយតាំងនៅសេចក្តីប្រាថ្នាចំពោះព្រះភ័ក្ររបស់ព្រះបទមុទរៈថាបបិទ្ធព្រះសុគតជាសាស្តាព្រះអង្គទ្រង់តែងតាំងភិក្ខុមួយរូបណាឲ្យជាអ្នកឈ្លាសវៃបំផុតក្នុងបញ្ញាវិវត្តដាក់7ថ្ងៃមុននោះសូមឲ្យខ្ញុំប្រកាសរណាបានដំណែងដោយភិក្ខុរូបនោះដែរក្នុងសាសនារបស់ព្រះពុទ្ធអង្គណាមួយក្នុងកាលជាអនាគតព្រះបទមុទរៈទ្រង់ពិចារណាឃើញសេចក្តីប្រាថ្នានៃកណ្ដុំពីរនោះថានឹងត្រូវបានសម្រេចតាមសេចក្តីប្រាថ្នាទើបទ្រង់ជាកតថាការប្រាថ្នារបស់អ្នកនឹងបានសម្រេចក្នុងសាសនារបស់ព្រះសមណគោតមដែលទ្រង់បានឧបដឹកឡើងក្នុងលោកក្នុងរយៈពេល100កាប់ខាងមុខទៀតនេះក៏ដំពីអ្នកបងប្អូនសប្បាយចិត្តណាស់ដូចនឹងបានសម្រេចក្នុងថ្ងៃស្អែកឬខែស្អែកនេះតមកក៏ដំពីពីអ្នកបងប្អូនមិនបានលះចោលក្នុងការធ្វើសេចក្តីល្អឡើយក្នុងពេលដែលព្រះបទមុទរៈទ្រង់មានព្រះជន្មនៅបានធ្វើកុសលកម្មជារឿយៗសូម្បីព្រះបទមុទរៈស្ដាយរំលត់ខណ្ឌបរិនិព្វានទៅហើយក៏នៅតែធ្វើការបូជាព្រះចេតិយដែលបញ្ចុះព្រះបរមសារីរិកធាតុដល់កាមាសផលនៃការកសាងបុណ្យកុសលផ្សេងៗទុកមកក៏ដំពីទាំងពីរនាក់កាលអស់ជីវិតទៅហើយបានត្រៃរង្គាត់ទៅក្នុងមនុស្សទេវតារហូត100000កាប់លោកមកដល់ពុទ្ធកាលនៃព្រះសមណគោតមរមគ្រូរបស់ជើងនេះលោកត្រឡប់មកជាចៅរបស់ធនសិទ្ធិនៅក្នុងក្រុងរាជក្រឹត្យក្នុងទីបំផុតលោកបានចូលមកកាន់ភ្នួសបួសក្នុងព្រះពុទ្ធសាសនាបានទទួលនៅតំណែងដ៏ខ្ពង់ខ្ពស់ថាជាអ្នកឈ្លាសវៃក្នុងបញ្ញាវិវត្តដាក់បានដល់ឈ្លាសវៃក្នុងវិបស្សនាសម្ដៅដល់ជាអ្នកឈ្លាសវៃក្នុងការប្រឈមចំពោះវិបស្សនាភាវនាជាអ្នកឈ្លាសវៃក្នុងការសង្ខេបអារម្មណ៍និងជាអ្នកឈ្លាសវៃក្នុងការកំណត់អារម្មណ៍រួមសេចក្តីថានឹកដល់សេចក្តីបដិបត្តិរបស់លោក
បានពោលទៀតថាដែលមានប្រកាសនៅក្នុងបាលីគម្ពីរខុទ្ទកនិកាយថេរគថាថាកាលណាខ្ញុំឃើញព្រះសាស្តាព្រះអង្គគ្មានភ័យអំពីទីណាជាដំបូងក្នុងកាលនោះសេចក្តីសង្វេគក៏មានដល់ខ្ញុំព្រោះឃើញព្រះសាស្តាជាឧត្តមបុរសអ្នកណាច្រើនសេរីដែលមករកខ្លួនដោយដៃឬជើងអ្នកនោះឈ្មោះថាញ៉ាំងព្រះសាស្តាបែបនេះឲ្យត្រេកអរហើយប្រជាសេចក្តីត្រេកអរវិញក្នុងកាលនោះខ្ញុំលះចោលកូននិងប្រពន្ធផងទ្រព្យនិងស្រូវផងកោសក់នឹងពុកចង្ការហើយចូលទៅកាន់ភ្នោះខ្ញុំបរិបូរដោយសទ្ធានិងសាជីវៈសង្រួមក្នុងឥន្ទ្រីទាំងឡាយជាអ្នកមិនចាចាញ់កិលេសតែនមស្ការព្រះសម្ពុទ្ធសម្រាប់នៅខណៈនោះសេចក្តីតាំងចិត្តខ្ញុំបានតម្កល់ហើយថាកាលបើខ្ញុំមិនទាន់ដកសរគឺតណ្ហាបានទេខ្ញុំមិនអង្គុយសុបីមួយរំពេចអ្នកចូលមើលសេចក្តីជាជាមនឹងការប្រឹងប្រែងរបស់ខ្ញុំនោះយ៉ាងនេះវិជា3ខ្ញុំបានសម្រេចហើយពុទ្ធសាសនាខ្ញុំបានធ្វើហើយខ្ញុំដឹងនៅពុពេនិវាសទិពចក្ខុខ្ញុំក៏បានជម្រះហើយខ្ញុំជាព្រះអរហន្តគួរទទួលនៅតេខិណាទានមានចិត្តរួចត្រឡះហើយមិនមានឧបទ្ធិលំដាប់នោះក្នុងកាលរាត្រីអស់ទៅព្រះអាទិត្យក៏រះឡើងខ្ញុំបានធ្វើតណ្ហាទាំងអស់ឲ្យរីងស្ងួតហើយអង្គុយដោយភ្នែនកាលព្រះមហាបន្តកដ្ឋេលោកបានបំពេញបុណ្យកុសលទាំងជាប្រយោជន៍ខ្លួននិងជាប្រយោជន៍សាធារណៈមកជាច្រើនហើយមកដល់កាលដ៏សំគួរលោកក៏បានរំលត់ខណ្ឌបរិនិព្វានទៅជីវប្រវត្តិរបស់ព្រះមហាបន្តកដ្ឋេចប់សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា